គឺស្ដីបងសម្រាប់អ6010អត់មានទេបងអើយបងមកទឹកផ្លាកលេខខ្សែក្រាបមានទេបងណាបាទមានតែ60ស្ដៅបាទមកទឹកផ្លាកលេខនេះបងភ័យម៉ូតូស្អាតស្រួលជីណាបងអើយបងនេះគនីឲ្យតែម្ដងណាបាទពណ៌ភ្លើងនឹងម៉ាស៊ីនគឺនៅអែមនៅខ្ចីម្ចាស់ដើមប្រលេខកម្ពុជាសម្ងលេខឲ្យស្រាប់ណាបាទមានស្នៃដឺបកគូទៀតចឹងបងឲ្យស្រឡាញ់ម៉ូតូស្អាតបាទអាចទិញបានតែបងថាម៉ូតូជំនុំខ្ញុំអត់ទាន់មានទេបងណាបាទចឹងខ្ញុំមានតែ60ស្ដៅបាទម៉ូតូស្អាតប្រើមួយដឹងមួយណាបាទអរគុណបងសម្រាប់ការខមមិន